الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله ولابن ماجه من حديث جابر رضي الله عنه: ولا تؤمن امرأة رجلا ولا أعرابي مهاجرا ولا فاجر مؤمنا وإسناده واهن. Semrap sekali dika reba Ibnu Majah bi hadith Jabir radhiyallahu anhu min mecah prabtha Rasulullah sallallahu alaihi wasallam ban mi pesatha wala ta'umman namra'atun rajulan wala a'rabiyun muhajiran wala fajirun mu'minan min itha chou kum oi satrei thue chi imam bara nai knong ka pratibat salat hai chou kum oi neak dal neu tamban dach sia thue chi imam robas neak dal hijrah chou kum oi neak dal fajir neak dal fasik thue chi imam neak dal min iman وَإِسْنَادُهُ وَاهِنْ هذين إسناد بابيك كساوي يوم تام أتنيني هذين تيموي بجاء برابطة ستري كي من آج تويجي إمام دقنوام براء نكرم كا برتبات صلاة نوتي نكرم ساسنا إسلام ربايين هاي پانيهاني چي پانيها رستر تأي كبير بني نكرم ساسنا إسلام پانيهاني ستر تأي كبير بني ربين علماء إسلام هاي تيبي كي نأدال نو دمبان دا سريال چي بكا مكروه دكو تويجي إمام دقنوام صلاة អ្នកដែលរស់នៅទីប្រជុំជនពុទ្ធធម្មតាយើងឃើញថាអ្នកដែលនៅតំបន់ដាច់ស្រយាលជាទូទៅគឺអ្នកដែលមានចំណេះដឹងតិចតួចហើយអ្នកដែលរស់នៅទីក្រុងរស់នៅតំបន់ទីប្រជុំជនគឺអ្នកដែលមានចំណេះដឹងជ្រៅជ្រះហើយដូច្នេះយើងឃើញថាការធ្វើជាអ៊ីម៉ាមរបស់អ្នកដែលនៅតំបន់ដាច់ស្រយាលលើអ្នកដែលទីក្រុងគឺសាសມັນបញ្ហានោះទេប៉ុន្តែគ្រាន់តែវាមិនសូវល្អវាមិនសូវល្អវិជ្ជាធម្មតាអ្នកដែលនៅទីក្រុងអ្នកដែលនៅតំបន់
ហើយក៏ជាអ្នកដែលមានអ៊ីម៉ានដែលល្អប្រសើរនោះទេតើតើនឹងការធ្វើអ៊ីម៉ាមរបស់អ្នកដែលមានអ៊ីម៉ានអ្នកដែលល្អប្រសើរនោះទេហើយដូច្នេះបាទនៅក្នុងអធិនេះ ហាមឃាត់ការឲ្យអធិភាពលើអ្នកដែលហ្វាសេនៅក្នុងសង្ឃបាបកម្មធំនៅក្នុងការធ្វើអ៊ីម៉ាមបើទោះជាគាត់ធ្វើជាអ៊ីម៉ាមសាសក៏ដោយប៉ុន្តែអ្នកដែលមានចំណេះដឹងអ្នកដែលជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដដែលជាវាងអំពីបាបកម្មធំគឺជាអ្នកដែលសាកសមនៅក្នុងការឲ្យអធិភាពនៅក្នុងការធ្វើជាអ៊ីម៉ាមជាងអ្នកដែលហ្វាសេយោងតាមផុសតាងជាច្រើននៅក្នុងនោះគឺអាប់ដុលការីមអាល់ជូសរីគាត់បានរាយការណ៍ថា أدركت عشرة من أصحاب النبي صلى الله عليه وسلم خلف أئمة الجور من إثاك شمان طوان دبنا ني بنا صحابة النبي صلى الله عليه وسلم هاي بقوات تغانو برتبع صلاة نبي كراو إمام دال ظلم هاي نكنون سكريد كاربا إمام البخاري بحديث أبو هريرة رضي الله عنه نبي صلى الله عليه وسلم بانمي بساتها أئمتكم يصلون لكم ولهم وإن أصابوا فلكم ولهم وإن أخطأوا فلكم وعليهم មានន័យថាអ៊ីម៉ាមទាំងឡាយរបស់ពួកអ្នកប្រតិបត្តិសាឡាតគឺបានផលល្អសម្រាប់ពួកគាត់និងសម្រាប់ពួកអ្នកហើយណាសាប៊ូហ្វាឡាគុំវ៉ាឡាហុំប្រសិនបើពួកគាត់ដឹកនាំសាឡាត្រឹមត្រូវគឺពួកគាត់ទទួលបានផលល្អហើយពួកអ្នកក៏ទទួលបានផលល្អដែរវ៉ៃនអខតោហ្វាឡាគុំវ៉ាឡាហុំប៉ុន្តែប្រសិនបើអ៊ីម៉ាមទាំងអស់នោះបានប្រព្រឹត្តខុសនៅក្នុងការដឹកនាំសាឡាតនោះ ពួកអ្នកនៅតែទទួលបានផលល្អហើយចំណាយប្រការខុសឆ្គងនោះគឺពួកគាត់ជាអ្នកទទួលខុសត្រូវនេះជាអត្ថន័យសង្ខេបទៅនឹងហាឌីសរបស់យើងវ៉ាសាឡឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិជម៉ាអ៊ីន